រ៉ូមជំពូក12ហេតុនេះបងប្អូនអើយខ្ញុំសូមដាស់តឿនបងប្អូនថាដោយព្រះជាម្ចាស់មានព្រះហឫទ័យអាណិតអាសូរបងប្អូនចូលថ្វាយខ្លួនទៅព្រះអង្គទុកជាយ៉ាញ់បូជាដ៏មានជីវិតដ៏វិសុទ្ធហើយជាទីគាប់ព្រះហឫទ័យរបស់ព្រះជាម្ចាស់បើបងប្អូនធ្វើដូច្នេះទើបហៅថាគោរពបម្រើព្រះអង្គតាមរបៀបត្រឹមត្រូវមែនមិនត្រូវយកតម្រាប់តាមនិស្ស័យលោកីនេះឡើយត្រូវទុកឲ្យព្រះជាម្ចាស់កែប្រែចិត្តគំនិតបងប្អូនឲ្យទៅជាថ្មីទាំងស្រុងវិញដើម្បីឲ្យបងប្អូនចេះពិចារណាមើលថាព្រះជាម្ចាស់សពព្រះហឫទ័យនឹងអ្វីខ្លះគឺអ្វីដែលល្អដែលគាប់ព្រះហឫទ័យព្រះអង្គនឹងគ្រប់លក្ខណៈខ្ញុំសូមជម្រាបបងប្អូនតាមព្រះអំណោយទានដែលព្រះជាម្ចាស់បានប្រទានមកខ្ញុំថាម្នាក់ម្នាក់មិនត្រូវលើកតម្លៃខ្លួនឯងខ្ពស់ហួសពីគំនិតដែលត្រូវគិតនោះឡើយតែត្រូវគិតឲ្យបានសមរម្យតាមកម្រិតនៃជំនឿដែលព្រះជាម្ចាស់ប្រទានឲ្យម្នាក់ម្នាក់រូបកាយមនុស្សយើងមានសរីរាង្គច្រើនហើយសរីរាង្គនីមួយៗមានមុខងារខុសៗគ្នាយ៉ាងណាយើងក៏ដូច្នោះដែរយើងមានគ្នាច្រើនរួមជាព្រះកាយតែមួយក្នុងអង្គព្រះគ្រីស្ទហើយម្នាក់ម្នាក់ជាសរីរាង្គរបស់គ្នាទៅវិញទៅមកយើងមានព្រះអំណោយទានប្លែកៗពីគ្នាស្របតាមព្រះគុណដែលព្រះជាម្ចាស់ប្រទានមកយើងប្រសិនបើបងប្អូនណាទទួលព្រះអំណោយទានខាងថ្លែងព្រះបន្ទូលត្រូវថ្លែងឲ្យស្របតាមជំនឿអ្នកណាទទួលព្រះអំណោយទានខាងបម្រើចូលបម្រើទៅអ្នកណាទទួលព្រះអំណោយទានខាងបង្រៀនចូលបង្រៀនទៅអ្នកដែលលើកទឹកចិត្តបងប្អូនចូលលើកទឹកចិត្តគេទៅអ្នកដែលចែកទ្រព្យរបស់ខ្លួនចូលចែកដោយចិត្តស្មោះសរអ្នកដែលដឹកនាំចូលដឹកនាំដោយចិត្តខ្នះខ្នែងអ្នកដែលចែកទានដល់ជនក្រីក្រចូលចែកឲ្យគេដោយចិត្តត្រេកអរចូលមានចិត្តស្រឡាញ់ដោយឥតលាក់ពុតឡើយចូលស្អប់ខ្ពើមអ្វីៗដែលអាក្រក់ហើយជាប់ចិត្តតែនឹងអ្វីៗដែលល្អវិញចូលស្រឡាញ់រាប់អានគ្នាទៅវិញទៅមកទុកដូចជាបងប្អូនបង្កើតត្រូវលើកកិត្តិយសគ្នាទៅវិញទៅមកដោយចិត្តគោរពត្រូវឧស្សាហ៍ខ្នះខ្នែងកុំខ្ជិលច្រអូសឡើយត្រូវបំរើព្រះអម្ចាស់ដោយចិត្តក្លៀវក្លាចូលសប្បាយរីករាយដោយចិត្តសង្ឃឹមចូលកាន់ចិត្តអត់ធ្មត់ក្នុងពេលមានទុក្ខលំបាកចូលព្យាយាមអធិដ្ឋានត្រូវជួយទំនុកបំរុងប្រជាជនដ៏វិសុទ្ធដែលខ្វះខាតព្រមទាំងទទួលភ្ញៀវដោយរាក់ទាក់ផងត្រូវជូនពរអស់អ្នកដែលបៀតបៀនបងប្អូនត្រូវជូនពរគេកុំដាក់បណ្ដាសាគេឡើយចូលអរសប្បាយជាមួយអស់អ្នកដែលអរសប្បាយចូលយំសោកជាមួយអស់អ្នកដែលយំសោកត្រូវមានចិត្តគំនិតចុះសម្រងគ្នាទៅវិញទៅមកមិនត្រូវមានគំនិតលើកខ្លួនឡើយតែត្រូវចាប់ចិត្តនឹងអ្វីៗដែលទន់ទាបវិញមិនត្រូវអួតខ្លួនថាជាអ្នកមានប្រាជ្ញាឡើយកុំប្រព្រឹត្តអំពើអាក្រក់តបនឹងអំពើអាក្រក់ត្រូវគិតតែពីប្រព្រឹត្តអំពើល្អនៅចំពោះមុខមនុស្សទាំងអស់វិញផ្នែកឯខាងបងប្អូនប្រសិនបើបងប្អូនអាចធ្វើបានត្រូវរស់នៅដោយសុខសាន្តជាមួយមនុស្សទាំងអស់ទៅបងប្អូនជាទីស្រឡាញ់អើយមិនត្រូវសងសឹកដោយខ្លួនឯងឡើយគឺទុកឲ្យព្រះជាម្ចាស់សម្ដែងព្រះពិរោធចំពោះគេវិញត្បិតមានចែងទុកមកថាព្រះអម្ចាស់មានព្រះបន្ទូលថាការសងសឹកត្រាច់តែលើយើងគឺយើងទីតើដែលនឹងតបទៅគេផ្ទុយទៅវិញប្រសិនបើខ្មាំងសត្រូវរបស់អ្នកឃ្លាន
ចូលយកម្ហូបអាហារឲ្យគេបរិភោគទៅប្រសិនបើគេស្រេកចូលឲ្យទឹកគេផឹកផងធ្វើដូច្នេះប្រៀបបីដូចជាប្រមូលរងើកភ្លើងទៅដាក់ពីលើក្បាលរបស់គេមិនត្រូវចាញ់ការអាក្រក់ឡើយគឺត្រូវឈ្នះការអាក្រក់ដោយប្រព្រឹត្តអំពើល្អវិញ។